មានរឿងអីនិយាយទៅនេះចុះលោកចាំស្ដាប់បានច្បាស់សាន់លីគឺជាមេរួមការងាររបស់ខ្ញុំច្រើនឆ្នាំមកហើយសៀសៀងគឺជាបងស្រីរបស់លីមីងអ៊ីដែលជាមេរួមការងារនិងមិត្តល្អរបស់ខ្ញុំលោកពូលីគឺជាចាស់ទុំដែលខ្ញុំគោរពខ្លាំងណាស់រឿងមួយនេះខ្ញុំត្រូវតែរវល់អញ្ចឹងលោកយល់យ៉ាងម៉េចមិញនេះលោកក៏បានឃើញដែរគឺគេសុខចិត្តឲ្យកាន់ដូចមកខ្ញុំខ្ញុំមិនមែនមកខំគេទេសៀវសៀងក៏សុខចិត្តឲ្យខ្ញុំដែរពំនោះទេលោកសួរគេទៅខ្ញុំលែងលះជាមួយគេគេព្រមទេហើយនេះខ្ញុំប្រាប់លោកចុះនេះហៅថាម្នាក់ព្រមម្នាក់គឺព្រមទទួលដែរថ្ងៃនេះខ្ញុំបានជួបលោកទៅខ្ញុំដឹងថាពាក្យថាថោកទាបសរសេរយ៉ាងម៉េចខ្ញុំក៏ទាល់តម្រេះដែរខ្ញុំមិនទៅរកពួកគេពួកគេប្រកាសជាមរកខ្ញុំរឿងនេះមិនមែនលោកឬខ្ញុំជាអ្នកសម្រេចទេពំនោះទេលោកជួយពន្យល់ពួកគេឲ្យខ្ញុំទៅពួកគេព្រមចាក់ចែងពីខ្ញុំទេខ្ញុំមិននិយាយជាមួយលោកច្រើនទេឲ្យលុយសាលីវិញទៅពីពេលនេះទៅរលីបាត់ខ្លួនពីមុខសៀសៀងហើយនឹងសាលីរឿងមួយនេះគឺបញ្ចប់ដោយបែបនេះអេពួកយើងសុទ្ធតែជាអ្នកចេះដឹងខ្ញុំប្រាប់លោកចុះអាចយកលុយរបស់ពួកគេមកទុកក្នុងអបាយរបស់ខ្ញុំបានជាសមត្ថភាពរបស់ខ្ញុំឥឡូវចេះចុះខ្ញុំថយមួយចំនួនល្អទេពុំនោះទេលោកឲ្យលុយខ្ញុំមួយចំនួនមកខ្ញុំនឹងបំពេញតាមសំណពររបស់លោករលីបាត់ពីចំពោះមុខលោកភ្លាមលោកប្រកាសជាខ្វះលុយបន្តិចត្រូវទេអញ្ចឹងមិនអីទេក្នុងកាតមួយនេះមាន50ម៉ឺនអរគុណហើយអញ្ចឹងខ្ញុំយកហើយលោកលេងសើចខ្ញុំហ៎ខ្ញុំក៏ប៉ុន្តែលេងជាមួយនឹងឆ្កែដែលឃើញលុយបាក់គ្នាមួយក្បាលឈួតស្អីទៅលោកគ្រាន់តែជាកូនអ្នកមានគ្មានប៉ាតែប៉ុណ្ណោះលោកគឺជាអាមុខសតដែលបោកលុយស្រីតែប៉ុណ្ណោះទេលោកហ៊ានវាយខ្ញុំផងហ៎ខ្ញុំនៅតែប្តឹងលោកកូនអ្នកមានរបស់ក្រុមហ៊ុនយកសិនវាយខ្ញុំប្រកាសចែកដល់ស្រ័យបានណាខំប្រឹងតិចទៅកុំធ្វើមុខញើអីបន្តិចទេកុំឲ្យបិបិឃើញឆាប់រៀបចំឯវ៉ាន់ទៅទីពេទ្យទៅឡោះដែរទីគ្មានអ្វីទេអញកុំធ្វើមនុស្សដូចជាស្ទើរស្លាប់អញ្ចឹងហើយទៅជាមួយខ្ញុំខ្ញុំមិនទៅទេអញទៅគឺបានហើយអរតេពេលនេះអ្នកដែលបិបិត្រូវការគឺឯងមិនមែនខ្ញុំទេហើយនិយាយស្អីហ្នឹងហ៎ឈិនស៊ីពួកយើងដឹងច្បាស់ហើយអ្នកដែលបិបិស្រឡាញ់គឺឯងយ៉ាងច្រើនខ្ញុំត្រឹមតែជាមិត្តភក្តិរបស់គេតែប៉ុណ្ណោះឯងលងលុំគេមួយម៉ាត់គឺស្មើនឹងខ្ញុំលងលុំគេ10នាទីទៀតហើយខ្ញុំគ្រាន់តែសង្ឃឹមថាបិបិអាចឆាប់ជាឡើងវិញខ្ញុំចង់ឲ្យឯងកំដរគេឲ្យច្រើនធ្វើតបតែមានពេលខ្លះខ្ញុំឃើញឯងនៅជាមួយគេខ្ញុំក៏ពិបាកចិត្តណាស់ដែរតែខ្ញុំមិនបន្ទោសឯងទេព្រោះឯងមិនអាចឲ្យបិបិមិនស្រឡាញ់ឯងបានខ្ញុំក៏មិនអាចគ្រប់គ្រងខ្លួនឯងតាមស្រឡាញ់បិបិដែរហើយនេះខ្ញុំមានតែអាចគេចវេះតែប៉ុណ្ណោះហើយបានជាឯងមិនសាទលលុំឲ្យបិបិស្រឡាញ់ឯងទេឯងស្មានថារឿងនេះងាយស្រួលដូចជាបើកទូអញ្ចឹងឯងឲ្យវាទៅឆ្វេងទៅឆ្វេងទៅស្ដាំទៅស្ដាំរឿងរបស់ប៉ៃប៉ៃគឺចង់បានខ្ញុំក៏មិនអាចឲ្យដែរ
អ្វីដែលខ្ញុំអាចឲ្យបានគឺមិនមែនជាអ្វីដែលខ្ញុំចង់បាននោះទេគឺដូចជាវិសមូលខ្ចៅយ៉ាងអញ្ចឹងទំហំខុសគ្នាឯងមូលយ៉ាងណាក៏វាមិនស៊ីគ្នាដែរម្យ៉ាងទៀតខ្ញុំពិតជាយល់ថាប៉ៃប៉ៃជាមួយនឹងឯងអាចរីករាយតាមពិតខ្ញុំដឹងថាប៉ៃប៉ៃរីករាយខ្ញុំក៏រីករាយតាមដែរមានពេលខ្លះស្រឡាញ់គេក៏មិនប្រកាសថាត្រូវនៅជាមួយគេដែរខ្ញុំយល់ថាការចាប់អារម្មណ៍ដោយស្ងាត់លះបង់ដោយស្ងាត់ស្ងាត់ក៏ជាក្តីស្រឡាញ់ម្យ៉ាងដែរឯងជាបងប្អូនរបស់ខ្ញុំប៉ៃប៉ៃនៅក្បែរខ្លួនឯងខ្ញុំទុកចិត្តល្អចំពោះប៉ៃប៉ៃទៅណាពឹងលើឯងហើយស្រាប់នឹងយបាររបស់អគ្គនាយកធ្វើតបិតតបងមិនដាច់ចិត្តពីប៉ាតែបងក៏អាណិតអញដែរពេលនេះលោកប៉ាអញ្ចឹងបងដាច់ជាបងស្រីមិនគិតគូរដល់ឯងតើមានអ្នកណាគិតគូរដល់ឯងទេមិនដាច់គិតទៅខ្ញុំទេបងអញមិនគិតបានទេពេលនេះបងនៅចែករំលែកពីឯងខ្លះតែបងយ៉ាងណាបងរៀបការហើយគង់តែទីនោះវិញទីដល់ពេលនោះគឺមានតែជួយយូរយូរម្ដងតែប៉ុណ្ណោះទីភារកិច្ចដែលមើលថែលោកប៉ាគឺធ្លាក់ទៅលើខ្លួនអញទាំងស្រុងហើយអញគួរតែពិចារណាពីយោបល់របស់អគ្គនាយកអ៊ីនតិចតែបងគិតថាប៉ាប្រកាសជាចង់ឲ្យអញរស់នៅក្នុងជីវិតរបស់ខ្លួនឯងអ្នកដឹកនាំអ៊ីម្នាក់នោះយ៉ាងម៉េចហើយយ៉ាងម៉េចអីតើមានស្នេហាត្រូវរៀបការជាមួយគេបងស្រីបងនិយាយស្អីនឹងបងនិយាយខុសហេបងយល់ថាលោកអគ្គនាយកអ៊ីនោះគឺដូចជាជុលចិត្តអញខ្លាំងណាស់លក្ខខណ្ឌអ្នកដឹកនាំអ៊ីក៏មិនអន់ដែរមាត់ចាត់ចំពោះអញដែរគឺជាដៃគូដែលស័ក្តិសមរៀបការជាមួយអញណាគឺជាកម្រិតរាជបុត្រសេះសតទៀតសំខាន់គឺប៉ាជុលចិត្តគេណាមនុស្សដូចជាលោកប៉ាបងនៅម្ដងទៀតណាគាត់ធ្លាប់ស្អប់ណែណាក៏ត្រូវដែរប៉ាក៏ដូចជាជុលចិត្តសុងឈិនស៊ីម្នាក់នោះណាទៅអីអញស្រឡាញ់ឈិនស៊ីដែរទេហេតុអីក៏ស្រាប់តែសួរពីរឿងនេះព្រោះតែឈិនស៊ីស្រឡាញ់ឯងខ្ញុំដឹងថាខ្ញុំមិនគួរណាស្រឡាញ់ឈិនស៊ីទេខ្ញុំក៏ដឹងថាគេស្រឡាញ់ឯងដែរតែខ្ញុំពិតជាគ្រប់គ្រងមិនបាននៅពេលដែលខ្ញុំនៅជាមួយគេកាន់តែយូរខ្ញុំគឺកាន់តែងាយត្រូវគេតាក់ទាញណាស់បងស្រីបងជួយមើលថាលោកប៉ាខ្ញុំផងខ្ញុំចាញ់តែមួយភ្លែតសិនតែចាស់ឆ្លៀតពេលដែរមិត្តប្រុសត្រឡប់មកវិញផងតែបើគេនៅផ្ទះរបស់គេមិនមកវិញក៏បានដែរតែចាស់
សុភីចេញមិនទាន់បានប្រមាណផងតាតុងក៏ស្រុកចូលទៅទៀតតែមិនបានប្រមាណនាទីផងសុភីក៏ចូលទៅទៀតប៉ុន្តែតាតុងមិនព្រមបើកទ្វារគេចូលនោះទេទោះជាវាយស្លាប់ក៏ដោយពេលនោះក៏ឲ្យលូលូខឹងហើយក៏ស្បន់ថាថ្ងៃក្រោយមិនធ្វើម្ហូបឲ្យគេទៀតផងបន្តមកទៀតសុភីហើយតាតុងក៏ស្បន់ថាទោះជាវាយស្លាប់ក៏មិនហូបប្រាក់អើយល្អសាច់ខ្លាំងណាស់ខាងប៉ៃប៉ៃដល់ពេលបដូរឆ្នាំហើយហើយនេះនាងត្រូវតែឆាប់ជាឡើងទេតើអ្នកគ្នាប្រកាសចនិកនាងគឺចង់ញ៉ាំម្ហូបដែលនាងធ្វើតាមប៉ាត់ពួកលោកគ្រាន់តែនឹកដល់ម្ហូបដែលខ្ញុំធ្វើទេអញ្ចឹងមករួមការងារពួកលោកនេះគ្មានមនសិការទេមករួមការងារពួកលោកមានមនោសញ្ចេតនាល្អមិនធ្វើការណាស់ណាទៅអូក្លឹបនេះវាកំសាន្តអញ្ចឹងមិនដឹងលោកបានឃើញខ្មោចទេសន្តោប៉ៃប៉ៃមកមកខ្ញុំមិនល្អបើខ្ញុំកុំធ្វើការបាញ់កំជ្រួយរឿងតែនេះកុំណៃកាលឡើងបានដែររឿងតែនេះគឺសិតតែជាកំហុសរបស់ខ្ញុំខ្ញុំធ្វើឲ្យនេះទៅច្បាស់នេះពិតជាសន្តោសន្តោប៉ៃប៉ៃអ្វីដែលខ្ញុំចំពាក់នេះពិតជាច្រើនពេកហើយខ្ញុំជុំអីណាប្រយ័ត្នមករបួសខ្លាយទេខ្ញុំជុំអីនេះកុំរំអីប៉ុន្មានថ្ងៃទីពួកជើងត្រូវគ្រប់ពេនយានត្រូវពិភាក្សាពីការវាកាត់បដូរស្បែកជើងនាងមិនអាចមានរឿងបែបនេះកើតឡើងនោះទេខ្ញុំស្បន់ណាស់មួយជីវិតនេះខ្ញុំប្រកាសជាមើលថែនាងខ្ញុំនៅមើលថែនាងជ្រីរហូតបិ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 សំទូមកពីខ្ញុំមិនល្អជួយយំទេថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរទៅណាបៃបៃថ្ងៃនេះជាថ្ងៃល្អមួយអាចបុកគ្រឹះរៀបការចេញពីមទីពេទ្យឬផ្ទះថ្មីអ្នកជំងឺអាចធ្វើបែបបត់ចេញពីពេទ្យបានហើយឡអផានអាយកំដរបៃបៃទៅខ្ញុំទៅធ្វើបែបបន់ខ្ញុំធ្វើរួចប្រកាសជំរោឯងតោះទៅបាយបាយ
មិញពេលដែលខ្ញុំមកនោះឃើញមានមនុស្សម្នាក់នៅក្នុងចន្ទដាជនល្អសោចណាស់ខ្ញុំលើគេនិយាយថាគឺចាប់តាំងពីមានជំងឺសរសៃប្រសាទហើយស្មារតីល្អខ្លាំងណាស់មិនល្អសោចទេបានអញ្ចឹងពួកយើងកំសោចអីពួកយើងញ៉ាំអីល្អជាងនេះហាតានតានតាននាងចូលចិត្តជាងគេគឺជាអ្នករបស់នេះហើយថាមែនទេហាពួកគេគេចង់ឲ្យនាងផ្អែមល្ហែមស្រស់ស្អាតជារៀងរហូតឧស្សាហ៍ញញឹមនេះញ៉ាំមួយទៅបាយបាយយំអីទៅខ្ញុំគ្មានកំណត់អញ្ចឹងទេខ្ញុំគឺថាមាត់ល្ងងណាស់ខ្ញុំមិនចេះនិយាយស្ដីខ្ញុំមិនចេះនិយាយទេខ្ញុំគ្មានវប្បធម៌ទេខ្ញុំគ្មានទេបាយបាយមិនថានាងខ្លាចទៅជាបែបណាទេក្នុងចិត្តខ្ញុំនាងគឺជានារីទេពជារឿងរហូតបើនាងមិនស្អប់ព្រមខ្ញុំទេខ្ញុំប្រមូលថានាងអស់មួយជីវិតកម្រិតជាបាននៅពេលនេះរីចម្រើនខ្លាំងណាស់ការវះកាត់មិនមែនជាបញ្ហាទេតែនៅជុំវិញតំបន់ដែរបដូរស្បែកនៅអាចបន្សល់ទុកស្នាមស្នាមដែរដេផ្ចិតដដែលខ្ញុំបានចូលអ៊ីនធឺណិតឆែកមើលហើយនៅមានការវះកាត់ពង្រីកកោសិកាទុនទីនប្រសិទ្ធភាពពិតជាយ៉ាងម៉េចដែរទេអឺនោះគ្រាន់តែជាជំរឿមួយទៀតតែប៉ុណ្ណោះតែនៅតែអាចមានស្នាមដដែលមិនអាចជាសះស្បើយដូចដើមទាំងស្រុងនោះទេម្យ៉ាងទៀតថ្លៃចំណាយក្រោយពេលដែលវះកាត់ក៏ល្បីណាស់ដែរអរគុណបាទពីកន្លែងធ្វើសកម្មភាពខាងក្រៅដ៏ធំមួយនេះកន្លែងពួកយើងនៅមានស្ប៉ាម៉ាស៊ីនព្យាបាលទឹកបន្ទប់ហាត់ប្រាណកៅអីម៉ាស្សានិងប្រព័ន្ធគ្រប់គ្រងដោយកុំព្យូទ័រទាំងអស់តែម្ដងគឺល្អឥតខ្ចោះទេអាចាផ្នែកអាហារវិញនោះផ្នែកអាហារវិញពួកយើងសហការជាមួយមន្ទីរពេទ្យនិងសាលាពេទ្យដែលនៅក្បែរនេះពួកគេគឺជាអ្នកផ្ដល់យោបល់ជីវជាតិកំណត់អំពីមុខម្ហូបធានាថាធ្វើឲ្យពួកមនុស្សចាស់ទាំងអស់នោះញ៉ាំបានសុបាយចិត្តហើយមានសុខភាពល្អមកទៅមើលខាងនោះបន្តិចចា៎ពួកយើងនេះគឺមានបរិការល្អណាស់ដល់ទៅបច្ចាសុបាយចិត្តនេះគឺជាបន្ទប់ធ្វើចលនាមនុស្សចាស់របស់ពួកយើងមើលចុះខាងនេះគឺបន្ទប់មានបន្ទប់អានសៀវភៅសួស្តីថ្មីថ្មីនេះសុបាយទេសុបាយចិត្តណាកន្លែងពួកយើងនេះគឺមានរបៀបណាស់មនុស្សចាស់ទាំងអស់នៅទីនេះគឺសុបាយចិត្តយ៉ាងម៉េចនឹងកំពុងតែគិតស្អីនឹងបរិយាកាសនៅកន្លែងនេះសម្ភារៈទាំងអស់គឺល្អគួរសម
បងយល់ថាអាចទុកជាជំរឿនដំងបានប៉ិតជាចាំអញ្ជើញលោកប៉ាទៅទីនោះមែនទេទោះបីបរិយាកាសទីនោះល្អយ៉ាងណាក៏ដោយក៏មិនអាចប្រៀបបាននឹងផ្ទះមានអ្នកផ្ទះនៅក្បែរខ្លួនដែរប៉ាប្រទពុយយើងប្រទគ្រូសាមួយនេះនៅហត់អស់មួយជីវិតហើយដល់ចុងក្រោយត្រូវតែនៅកន្លែងដោះចម្លែកមួយចិញ្ចឹមខ្លួនដល់ចាស់ទៀតថ្ងៃនោះខ្ញុំឃើញមនុស្សចាស់នៅទីនោះពួកគេប្រកាសជាចង់ទៅផ្ទះណាបងស្រីពួកយើងនៅហត់មិនតែងមើលថែលោកប៉ាខ្លួនឯងទៅបងក៏ចង់ឲ្យលោកប៉ាមើលថែខ្លួនឯងដែរតែពួកយើងត្រូវទៅធ្វើការស្ថានភាពរបស់ប៉ាក៏គាត់ជួនល្អអាក្រក់គាត់ត្រូវការអ្នកជំនាញមើលថែគាត់24ម៉ោងបងខ្លាចពួកយើងធ្វើមិនបាននេះគឺជាភាពតត់តម្រេះមួយដែរអញថាតើបើថ្ងៃណាមួយពួកយើងធ្វើប្រហែសបង្កទៅជាកំហុសនោះគឺរឹតតែមិនគប្បីចំពោះប៉ាបងស្រីលើកនេះខ្ញុំប្រកាសជាប្រយ័ត្នទ្វេដងមិនអាចឲ្យមានរឿងនៅសុនច្បាស់ទៀតនោះទេពួកយើងក៏មិនជួយលោកប៉ាទៅអីបានទេបងគឺថាមិនមែនប៉ាត្រូវការពួកយើងទេគឺពួកយើងត្រូវការប៉ាខ្ញុំនឹកឃើញថាប៉ាទៅនៅកន្លែងដែលឆ្ងាយយ៉ាងនេះតែម្នាក់ឯងគាត់នឹងនឹកពួកយើងហើយមិនបានឃើញពួកយើងទៀតខ្ញុំពិបាកចិត្តណាស់ឡោពួកយើងសារល្បងមើលទៅប្រហែលចាំពេលដែលពួកយើងទម្លាប់ហើយណែបងប្អូនពួកឯងចេញទៅដើរលេងមិននាំប៉ាទៅទីអីអូរកឃើញហើយរកឃើញហើយមើលសិនបរិយាកាសចាស់ចរាដ៏ស្រស់ស្អាតបំពេញតាមតម្រូវការជីវិតរបស់អ្នកនិយាយបានល្អអីមន្ទីរចាស់ចរានេះល្អខ្លាំងណាស់គឺដូចជាក្លឹបវិស្មការកម្រិតផ្កាយ5ចឹងបើលោកឈិនដឹងប្រកាសជាខ្ញុំចាញ់ប៉ាជាមិនខានណែនៅមានស្រីអរុបទៀតល្អប៉ាសម្រាប់ចិត្តហើយគឺមួយនេះនៅមន្ទីរចាស់ចរាគឺអាចមានមិត្តភក្តិថ្មីបានថាមកទៀងអាចរាប់អាម្នាក់នេះបានទៀតផងលោកប៉ាយ៉ាងម៉េចនឹងឯងមិនដាច់ចិត្តចេញលុយឯប៉ាអាចចេញតែខ្លួនឯងបានបានហើយឈុំនិយាយហើយសម្រាប់ចឹងចោះពួកឯងទៅតាក់តោមតែទៅប៉ាទៅរៀបចំវលីកាន់តែឆាប់គឺកាន់តែល្អប៉ាទៅហើយណាលោកអញ្ជើញខាងនេះមើលចុះទីនេះគឺជាបន្ទប់ជួបភ្ញៀវរបស់យើងសួស្តីសួស្តីខាងនោះមានស្រះហាលទឹកមួយហើយខាងមុខនៅមានកន្លែងដែលសម្រាប់ទៀតផងហើយមួយនេះគឺជាបន្ទប់អានសៀវភៅរបស់ពួកយើងខ្ញុំនាំលោកទៅមើលកន្លែងផ្សេងទៀតធ្វើឲ្យលោកបានយល់ទាំងអស់តែម្ដងល្អល្អ21.75 ពូលីពូមានសុខភាពល្អមែនល្អអញ្ចឹងខ្ញុំទៅសិនហើយណាអរគុណហើយសំខាន់ហើយអ្នកគ្រូពេទ្យហើយយ៉ាគ្រែនេះពិតជាស្រួលខ្លួនមែនល្អជាងនៅក្នុងផ្ទះឆ្ងាយណាស់បន្ទប់មួយនេះក៏ធំជាងនៅក្នុងផ្ទះដែរមើលចុះទេសភាពនៅខាងក្រៅក៏ស្អាតដែរអាកាសធាតុក៏ល្អទីនេះពិតជាល្អមែនពេលដែលប៉ាទៅតែមកនោះនៅតាមផ្លូវបានជួបនឹងលោកបងដែលមានអាយុសម្បាប៉ាច្រើនអ្នកហើយយ៉ាបកដៃមកប៉ាទៀតផងថាមកទៀងថ្ងៃក្រោយអាចធ្វើជាមិត្តភក្តិរបស់ប៉ាអាយកុំបារម្ភអីប៉ានៅទីនេះប្រកាសជាសប្បាយចិត្តប៉ាបើប៉ាខ្វះខាតអីទ្រព្យសម្បត្តិរបស់ខ្ញុំចុះខ្ញុំមកគ្រប់ពេលចាំអីអញ្ចឹងយកល្អប៉ាហៅពួកគេមកជួយវិញទៅលឿនជាងអេណែសៀវអ៊ី
ពេលដែលខ្ញុំមិននៅផ្ទះនោះរំខានឯងមើលថែសៀវអ៊ីបន្តិចផងកូនស្រីរបស់ខ្ញុំនេះគឺថាកុំឃើញគេដូចជារឿងមុំឯករាជ្យនោះអីតាមពិតគេតាមមនុស្សខ្លាំងណាស់ជាពិសេសគឺខ្ញុំថាមកទៀនថ្ងៃស្អែកគេមកទៀតហើយហេតុនេះលោកត្រូវទៅជួយមើលផងកុំឲ្យគេរត់ទៅរត់មកបែបនេះអីប៉ូលីមើលថែគេខ្ញុំគ្មានបញ្ហានោះទេតែត្រូវមើលគេឲ្យជាប់ខ្ញុំមើលមិនជាប់នោះទេខ្ញុំខ្លួនឯងក៏ចង់រត់មកមើលពូដែរហេយ៉ាពិតជាធ្វើអ្វីពួកឯងមិនបានមែនបានហើយបានហើយពួកឯងដល់ពេលត្រឡប់ទៅវិញហើយប៉ាចង់ទៅជួបមិត្តភក្តិថ្មីទាំងអស់នោះសិនប៉ាចង់ទៅរកស្រីអឺរ៉ុបនោះសិនប៉ាបានហើយប៉ាដឹងថាឯងចង់និយាយពីអ្វីឯងទុកចិត្តចុះប៉ាមិនអីទេឆ្លាតទៅចុះបានហើយប៉ូលីល្អបាយបាយទៅជើងបាយបាយបានហើយទៅយើងខ្ញុំបច្ចៈកតញ្ញុមែនបកតាខ្ញុំត្រូវការខ្ញុំបំផុតបើជាបញ្ជូនគាត់មកនៅខ្លាញ់បែបនេះកុំមកទៅខ្លួនឯងអីនាងបដោះជ្រុងមួយគិតមកវិញទៅជំងឺជាហៃម៉ក់នេះគឺលក្ខណៈពិសេសជាងគេគឺសភាពជំងឺមិននឹងណោប៉ូលីនៅទីនេះគឺអាចទទួលបានជំនួយដែលមានជំនាញបំផុតចំពោះការព្យាបាលរបស់គាត់គិតបែបនេះគឺមិនមែនជារឿងល្អមួយទេខ្ញុំជឿថាប៉ូលីខ្លួនឯងក៏ដឹងច្បាស់ដែរគាត់ថាខ្លួនឯងនេះត្រូវការសង្គ្រោះជំនាញនៅមើលរូបរាងរបស់គាត់មិននេះចុះក្រែងគាត់ក៏មានក្តីរំពឹងចំពោះទីនោះដែរតើពិតមែនដែរទីគាត់គឺកំពុងសម្ដែងល្ខោនធ្វើឲ្យពួកយើងមើលគាត់គឺខ្លាចបង្កបញ្ហាខ្ញុំនឹងបងស្រីខ្លាចតែជាអំរែករបស់ពួកយើងហេតុនេះគាត់សុខចិត្តពិបាកចិត្តតែម្នាក់ឯងក៏គាត់នៅទីនេះដែរបើសិនជាបែបនេះពូលីក៏មិនព្រមពួកនាងក៏មិនព្រមដែរនោះអញ្ចឹងយកល្អពូជើងទៅធូរគាត់ទៅផ្ទះវិញទៅគ្មានប្រយោជន៍ទេរឿងដែលប៉ាខ្ញុំសម្រេចចិត្តហើយអ្នកណាក៏កែប្រះមិនបានមិនក៏មានរឿងបាត់នេះកើតឡើងអញ្ចឹងមិនក៏ខ្ញុំសម្បីតែប៉ាខ្លួនឯងក៏មើលថែមិនបានដែរអញ្ចឹងមានទៅផ្ទះសម្រាប់បានល្អស្ងប់អារម្មណ៍សិនទៅតែទៀតចាំពេលដែលស្ថានភាពពូលីល្អហើយពូយើងទទួលគាត់ត្រឡប់មកវិញបានគ្រប់ពេលតើល្អដែរទី
ុំតម្លាប់ភារកិច្ចទាំងអស់មកលើខ្លួនឯងអីបានទេចាំទុំថ្ងៃក្រោយមិនថាយ៉ាងម៉េចនោះទេក៏នេះមិនអាចឯកោដែរមានខ្ញុំនៅទៅហើយមិនថាគឺសំណាងល្អឬក៏អាក្រក់ទេការពិតឬក៏វាសនាទេក៏ខ្ញុំអាចកំណត់នាងដែរខ្ញុំនៅនៅក្បែរខ្លួននាងជារៀងរហូតបានហើយនៅបានហើយទៅវិញសិនទៅទៅយើងជារបស់ដែរអញជួយចាត់ញ៉ាំជាងគេមកឲ្យឯងញ៉ាំឆ្នាំហើយញ៉ាំឆ្នាំហើយសំតើអាណាមនុស្សស្រីម្នាក់ដែលនៅលើក្រែកាលពីថ្ងៃមុននោះអាព្រឹកមិញគាត់បានចេញពីប៉ែតហើយបានចេញពីប៉ែតហើយត្រូវហើយបានបែបតែមកបងអើយបែបស្វាគមន៍នាងមកផ្ទះវិញអឺនេះសម្រាប់ស្រួលសិនទេនៅស្ថានភាពខ្ញុំជួយសនច្បាប់ឲ្យរួចហើយយកចិត្តទុកដាក់ខំរៀនប្រឡងទេចាំដល់ពេលជាសះស្បើយនោះចាំទៅធ្វើការវិញទេត្រូវហើយបៃបៃទាំងអស់គ្នាដូចជាពីមុនអញ្ចឹងរងចាំនឹងត្រឡប់មកវិញមែនហើយទាំងអស់គ្នានៅដដាផ្ទះមួយនេះក៏អញ្ចឹងដែរមានតែខ្ញុំទេដែលមិនដូចដើមតែប៉ុណ្ណោះតាមពិតនៅខាងសន្តាគារមិនបាច់សុំច្បាប់ទេទោះបីជារបួសខ្ញុំជាហើយក៏ខ្ញុំប្រហែលជាមិនអាចត្រឡប់ទៅធ្វើការវិញទេបៃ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 មកកាន់ចេញពីប៉ែមិនប្រាប់ខ្ញុំមិនម៉ាត់ពួកលោកកញ្ចឹងដែរទរស័ព្ទរកខ្ញុំទៅអាគឺខ្ញុំប្រាប់ពួកគេកុំឲ្យប្រាប់ឯងក៏មិនមែនជារឿងធំអីដែរចេញពីប៉ែតជារឿងតូចតាចមិនចាំបាច់ឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលទេបៃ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 រកតែផ្ទះវិញទៅបែបនេះខ្ញុំមើលថាឯងក៏ងាយស្រួលដែរសម្រាប់អ្នកទាំងអស់គ្នាកុំល្អចំពោះខ្ញុំបែបនេះអីឲ្យខ្ញុំនៅស្ងាត់ម្នាក់ឯងទៅបៃប្រហែលជាបៃបៃមិនត្រូវការជាងគេនោះគឺអ្នកទាំងអស់គ្នារំលឹកថាគេមិនអីគឺដូចជាអ្នកផ្សេង Hey
មិនរត់ទេសមានតែអាចរកមនុស្សមិនឃើញទៀតផងណាណាចង់រត់ទៅលោកទុកចិត្តចុះខ្ញុំមិនអាចរត់ទេអផាន់ឯងចូលក្នុងសិនទេទីនេះទូខ្ញុំមិនតន់ទៅពេលកំណត់ទេមែនទេខ្ញុំថាតាមពិតពួកឯងមិនចាំបាច់លំបាកយ៉ាងនេះទេទូដែលនៅខាងក្រៅនោះមើលទៅមិនអន់ទេគួរតែមានតម្លៃខ្លះដែរទូទុកនៅទីនោះធ្វើជាគ្រឿងលម្អខ្ជាក់ខ្ជាយណាស់យល់ល្អលក់ចោលយកលុយនៅអាចមានលុយខ្លះបង្វិលមកទៀតផងជីវិតគឺអាចសុខស្រួលទៀតណាខ្ញុំពិចារណាសិនខ្ញុំស្គាល់អ្នកទីងច្រើនណាស់បើឯងចង់លក់អាចតាក់ទងទៅខ្ញុំបានគ្រប់ពេលឈិនស៊ីលោកចង់លក់ទូកឯងហាត់អីតើទូកនេះចិត្តជួចជុលរួយហើយហាត់អីក៏ចង់លក់ចាស់ណាមានទៀតមនុស្សម្នាក់មិញនេះជាណាតើឡានផាន់ឆេអស់ហើយគេមិនអាចទិញធានារ៉ាប់រងនោះទេខ្ញុំសម្រេចចិត្តគឺសន់ដូចមុខគេរឿងរបស់អផាន់ពួកយើងអាចរកវិធីដោះស្រាយបានមិនចាំបាច់ត្រូវលក់ទូកនោះទេចុះថ្លៃព្យាបាលរបស់ប៉ៃប៉ៃនឹងមានថ្លៃវះកាត់ទីនចេញមកពីណាទេរឿងរបស់ប៉ៃប៉ៃលោកក៏មិនរំអីថ្លៃវះកាត់របស់គេខ្ញុំទទួលខុសត្រូវប៉ៃប៉ៃមានរឿងគឺដោយសារតែខ្ញុំទទួលខ្លួនឯងគ្មានអ្នកណាមានយេថានោះជាភារកិច្ចរបស់លោកនោះទេលោកក៏មិនចឹងអីបានទេកុំឲ្យលើកណាក៏ទម្លាក់រឿងលើខ្លួនឯងរហូតដល់ចង់ក្រោយបញ្ហាដោះស្រាយមិនបានខ្លួនឯងក៏រលំមុនអីសោះខ្ញុំអត់មានលុយទេនាងមានលុយដែរទីទៅរកអ៊ីឈូហៅមែនដែរទីនាងជាប្រាក់គេអស់ប្រមាណទៅចង់យកអ្វីទៅសងទេខ្ញុំនឹងមើលថែប៉ៃប៉ៃចំណែកនាងយកចិត្តទុកដាក់ធ្វើការទេចិនស៊ីមិនក៏មិនទាន់គេអញ្ចឹងចិនស៊ីអឯងមិនច្បាច់ខ្វាន់នោះទេឆាប់ទៅដូចទេឯងមិនចាំបាច់ធ្វើអញ្ចឹងទេការពិតគឺណែអាយ៉ាបានហើយប្រាប់ហើយថាកុំឲ្យខ្វល់អីឆាប់ទៅដូចទេទៅទៅឆាប់ឡើងទៅរីករាយសុខស្ដីខ្ញុំសុំបងឯងណាបងឯងទៅទុកខ្ញុំជាបងប្អូនទៀតនោះគឺកុំលក់ទូកនោះអីមិនចឹងខ្ញុំនឹងសងមិនអស់មួយជីវិតខ្ញុំលក់មិនលក់មិនតាក់ទងជាមួយឯងនោះទេខ្ញុំគ្រាន់តែចង់មើលការពិតតែប៉ុណ្ណោះម្យ៉ាងទៀតក្តីសម័យរបស់ខ្ញុំគឺមិនជាលក្ខទេឯងកំពុងតែនិយាយស្អីគឺជាការពិតប៉ុន្មានថ្ងៃទៀតខ្ញុំកំពុងតែគិតរហូតត្រៀមជីវិតរបស់ខ្លួនឯងជាមួយនឹងប៉ៃប៉ៃរឿងដែលលេងជាមួយពិភពលោកនេះគឺតូចតាចទេពួកជើងខ្លាយទៅជាបែបនេះទៅហើយ
ខ្ញុំនៅតែមានសិទ្ធិអីចង់រត់ទៅមិនថាយ៉ាងម៉េចទេខ្ញុំមិនឲ្យឯងលក់ទូកជាដាច់ខាតខ្ញុំផ្ដាច់ទំនាក់ទំនងជាមួយឯងឥឡូវនេះលក់ទូកជារឿងតូចតាចនោះទេអើតែក្តីសម័យនឹងមានថ្ងៃក្រោយប្រកាសជាអាចទិញមកវិញឯងបែបរំនោះទេគឺទុកថាខ្ញុំបងឯងចុះណារឿងដែលសំខាន់នៅពេលនេះគឺត្រូវតែជួយបៃបៃឲ្យគេចផុតពីស្ថានភាពលំបាកសិនទេខ្ញុំស៊ីខ្ញុំបងឯងណាឯងអាចគុំម្នាក់យ៉ាងនេះបានទេទោះបីជាខ្ញុំត្រូវគេកាប់សម្លាប់តាមផ្លូវក៏មិនចាំបាច់ឲ្យឯងជួយដោះស្រាយចឹងដែរឈឺស៊ីពេលធម្មតាឯងជួយបងប្អូនយើងណាលើកនេះទុកថាពួកយើងជួយឲ្យវិញម្ដងចុះអានេះគឺជាអ្វីដែលអ្នកទាំងអស់គ្នាចាំពាក់ឯងពួកឯងធ្វើស្អីនឹងនៅខ្វះប្រមាណទៀតនៅសល់ខ្ញុំជាអ្នកចេញខ្ញុំបានលើកហើយថាអាឡឺតឯងនេះមិនអន់ទេថ្ងៃនេះទុកថាឲ្យខ្ញុំនេះបានជួបឯងហើយហើយលោកជាណាទេលោកពូពូមកខកកន្លែងហើយមែនទេសន្តាគារនោះនៅខាងនោះមិនមែននៅនឹងទេលោកអោយហើយលោកអោយបានដែរទេលោកដឹងថាខ្វះប្រមាណដែរទេមិនថាខ្វះប្រមាណនោះទេគួរតែមិនមែនជាបញ្ហាទាំងអស់ឈិនស៊ីគេមានជំងឺដូចជាបូលីដែរទេដឹងមិនដឹងនោះទេជាការពុតដែរទេនឹងមិនចឹងអឺមិនជឿបើមិនជឿទេនោះគឺមិនតាខ្ញុំមកតើខាងនោះមើលបន្តិចទៅចាអូយព្រះហើយលោកអគ្គនាយកមកមកមកខ្ញុំកាន់ឲ្យខ្ញុំកាន់ឲ្យខ្ញុំកាន់ឲ្យខ្ញុំមានស្ដាប់ច្រឡំណាស់ជឿគឺលោកអគ្គនាយកសុំទោសផងណាសុំទោសសុំទោសសុំទោសអ្នកអគ្គនាយកមកហើយសុំទោសសុំទោសសុំទោសអាយមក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 អានឯងឯងអើអង្គុយទៅអង្គុយទៅគួរសំស្អីទៅប៉ាអើអឺក្រៃមិញនេះខ្ញុំប្រាប់ពួកឯងហើយអ្វីដែលពួកឯងអាចមើលឃើញសុទ្ធតែជារបស់ខ្ញុំម្នាក់នេះគឺអញ្ចឹងដែរគេជាកូនស្រីរបស់ខ្ញុំយល់ហេតុនេះលោកគឺពិតជាអគ្គនាយកមែនណារួចណែអូនាងជាកូនស្រីលោកហ៎យ៉ាងម៉េចមានយបល់ហ៎ពិតជាក្អឹតក្ទមគ្មានមូលហេតុមែនអាចឹងណាយកឯងចង់យ៉ាងម៉េចនិយាយផ្ទៃផ្ដាំងគឺលោកអគ្គនាយកលីវពេលនេះលោកមិនមែនជាឋានៈដឹកនាំរបស់ខ្ញុំទេកុំស្រែកកំហុសដាក់ខ្ញុំអីអ្នកកំឡោះកូនស្រីខ្ញុំពេញចិត្តនឹងឯងខ្លាំងណាស់ប្រាក់ខ្ញុំថាឯងនេះល្អខ្លាំងណាស់ដើមឡើយខ្ញុំមិនជឿទេមិនចឹងចេះចោះខ្ញុំនិយាយលក្ខណ៍ជាមួយនឹងឯងឯងរៀបការជាមួយនឹងកូនស្រីរបស់ខ្ញុំខ្ញុំឲ្យសិទ្ធិគ្រប់គ្រងស្ថានភាពទៅឲ្យឯងឲ្យឯងធ្វើជានាយកធំតែម្ដងលោកអគ្គនាយកបែបនេះមិនសូវល្អទេដឹងជួបអ្វីគ្មានបទពិសោធន៍បើដឹកនាំស្ថានភាពខ្ញុំមានសួរយោបល់របស់ឯងដែរទេគឺគ្មានទេបទពិសោធន៍គឺអាចសន្សំបានប៉ុន្តែចរិតមនុស្សស្រីរៀនមិនបាននោះទេចរិតរបស់គេគឺខ្ញុំពេញចិត្តខ្លាំងណាស់បានយ៉ាងម៉េចដែរមានឱកាសហើយយ៉ាងម៉េចហ៎យ៉ាងម៉េចដែរឱកាសមានតែម្ដងនោះទេនិយាយទៅនិយាយទៅឆាប់ទៅនិយាយទៅនិយាយទៅនិយាយទៅលោកកានយូសមកលោកការពេញចិត្តនិងការទំនុកចិត្តរបស់លោកអរគុណដល់អ្នកនាងដែលបានស្រឡាញ់ខ្ញុំប៉ុន្តែសំទុផងរឿងដែលលោកនិយាយខ្ញុំមិនអាចទទួលយកបាននោះទេនៅចំពោះមុខមនុស្សច្រើនជាងនេះហើយឯងនៅមិនទុកមុខឲ្យខ្ញុំទៀតឯងពិតជាមិនខ្លាចខ្ញុំមិនជប់ឯងពិតមែនទេ
សុំទោសផងបើសិនជាលោកអគ្គនាយកក៏ព្រោះទៅរឿងនេះមិនជប់ខ្ញុំនោះអញ្ចឹងខ្ញុំគ្មានពីអ្វីត្រែងនិយាយនោះទេជឿជាក់ថាមង្គលការមិនគួរណាមានលក្ខខណ្ឌមួយត្រូវការដោះដូរនោះទេនៅនេះស៊ីពីងក៏មិនអាចទទួលយកសុភមង្គលបានដែរហើយម្យ៉ាងទៀតបើសិនជាពឹងទៅលើការដាក់ទោសរបស់គេទៅដែរនោះខ្ញុំសុខចិត្តខំប្រឹងប្រែងខ្លួនឯងអូតោះណែទៅយើងអត់តោះទៅយើងទៅទៅប៉ាមកកលែងគេទៅវិញតែបែបនេះអញ្ចឹងកសិនឹងអត់ទេមនេះខ្ញុំបានទូរស័ព្ទទៅមន្ត្រីចាចរាពួកគេនិយាយថាស្ថានភាពពូលីល្អខ្លាំងណាស់ខ្ញុំក៏ប្រាប់ពួកគេថាឲ្យមើលថែជាពិសេសមានបញ្ហាអ្វីអាចទូរស័ព្ទបានគ្រប់ពេលអរគុណត្រឹមហើយប្រាប់ដំណឹងល្អមួយទៀតដល់នាងចុះឲ្យនាងសប្បាយចិត្តតែងដំណឹងល្អឲ្យតែគួរតែនៅសល់តែប្រមាណនាទីទៀតពាណិជ្ជកម្មរបស់ជាវួយនឹងចាប់ផ្សាយហើយលោកបានធ្វើវារួចហើយមិនមែនលោកទេគឺពួកលោកថ្មីថ្មីនេះក្នុងផ្ទះនាងគឺការមានរឿងធំយ៉ាងនេះរឿងផ្សេងទៀតពួកយើងជួយមិនបានទេរឿងមួយនេះពួកយើងត្រូវជួយនាងមិនដឹងទេពាណិជ្ជកម្មរបស់ពួកយើងនេះគឺថតបានលុយសម្បំណាស់ដឹងទេប៉ិនមែនណាពេលនៅទូចលោកតាខ្ញុំធ្លាប់ប្រាប់ខ្ញុំថាធ្វើជាមនុស្សត្រូវតែដាក់ខ្លួនមិនអាចបញ្ចេញអំណាចពេកទេហេតុនេះទើបរាល់ថ្ងៃខ្ញុំធ្វើជាញញឹមញញឹមបន្លំភ្នែករបស់គេត្រូវបិទបាំងទេពកោសលដូច្នេះត្រូវបង្ហាញចេញមកហើយឥឡូវនេះខ្ញុំលែងខ្ញុំមិនបានលើអ្វីនោះទេបងសាលីមានចូលរួមក្នុងកម្រងការនេះទេអឺមុននេះគេបានចូលរួមក្រោយមកគឺអ្នកទាំងអស់គ្នាធ្វើជាមួយគ្នាតែម្ដងទេត្រូវហើយត្រូវហើយចាំមិនក៏ថ្ងៃនេះគាត់អត់មកធ្វើការអញ្ចឹងអឺគាត់ចេញទៅធ្វើការនៅខាងក្រៅគាត់ទៅហើយតាចេញទៅធ្វើការឬសម្រាប់តែសម្រាប់ទៅធ្វើការគេទៅធ្វើការសិនទៅសម្រាប់ណែជិតដល់ពេលហើយឆាប់ចេញទៅមើលទៅអាល្ងងឯនេះល្ងងអាល្ងងឯនេះពេលដែលស្ដីឲ្យគេនោះគឺមានចិត្តដូចជាគ្នាគួរសមវិញឆាប់ដល់ទៅណែអូនសម្លាញ់ញ៉ាំទឹកទៅណែអូនមើលចុះនេះគឺជាថៅកែអូនវាយបងហើយនេះអូយមិនក៏បាំងជួបគេអញ្ចឹងបងក៏មិនដឹងដែរថ្ងៃនេះពេលអូនទៅបាត់ហើយគេស្រាប់តែផុសចេញមកហើយចាប់បងវាយយោវាយយោតែហ្មងគេមិនអាចវាយមនុស្សដែលគ្មានហេតុផលទេប្រាប់តាមត្រង់មកតើបងមានរឿងអីដែលមិនអាចប្រាប់ខ្ញុំនិយាយទៅបងមានអណាទៅកុំខឹងអីថ្ងៃនេះគេសួរបងថាចង់អ្នកគេសួរថាបងចង់នៅជាមួយអូនមែនទេបងក៏និយាយតាមត្រង់ទៅបងថាបងប្រកាសជាលែងលះហើយនៅជាមួយអូនទោះបីជាបែបនេះក៏គេនៅតែវាយបងវាយផ្លាច់ផ្លាច់ផ្លាច់អត់ដកដៃអលីងអើយបងមិនខ្លាចខ្ញុំខ្លាញ់ពេលនេះសំបីតាអ៊ីឈូហាងក៏គេដឹងដែរតែខ្ញុំនៅក្នុងក្រុមហ៊ុនយ៉ាងម៉េចតើអើយចូលចុះឡោះអូនលឿឈប់តែម្ដងទៅមានទំនួលហឹងសាដូចជាថកាយអូននេះសំអាងថាខ្លួនឯងមានលុយដើរធ្វើបាបគេអូនមើលចុះគេវាយបងធាក់ផងមើលចុះបងចង់ងាប់ចង់រស់ហើយហាយគេមិនមែនជាមនុស្សបែបហ្នឹងទេអែនេះអូនសម្លាញ់
ប្តីអូនត្រូវគេវាយដល់បែបនេះទៅហើយអូនមិនលងលោមសំបីតាមម៉ាក់ទេជួយនិយាយឲ្យគេទៀតអូនចង់ឲ្យបងធ្វើយ៉ាងម៉េចទៅហើយតើអ្នកណាពិបាកតាបងរៀបការឲ្យមកកុហកខ្ញុំធ្វើជាប្រពន្ធចំគេស្ពីកំហុសនេះអ្នកដែលត្រូវគេនិយាយដើមពីក្រៅខ្នងគឺខ្ញុំនឹងណាពេលនេះបាត់បង់ទាំងមនុស្សនឹងទ្រាំបងក៏រត់មកថាឲ្យខ្ញុំទៀតបងមានន័យថាមិនទៅមានន័យថាមិនឡោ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 អ្នកសុំទោសផងណាមិញនេះគឺបងខុសហើយក្រៃបងសន្យានឹងអូនហើយប្រកាសជាលែងលះឲ្យបានមួយរយៈទៀតបងរៀបការជាមួយអូនហើយដល់ពេលនោះអូនជាប្រពន្ធជាកូនប្រសាគ្រួសារវាងត្រូវរំខានអូនរឿងមួយទៀតជួយបង្កើតកូនត្រោះត្រោចបងមកគូពីគូមកណែចាំនិយាយទៀតតែអេអូនសំឡាញ់អូនសំឡាញ់បងដឹងថាអូនលំបាកក្នុងចិត្តហើយអូនត្រូវដឹងថាគ្រប់យ៉ាងគឺបងធ្វើគឺសុទ្ធតែដើម្បីអនាគតពួកយើងមួយរយៈនេះគឺណែដំណាក់កាលឆ្លងកាត់គឺលំបាកណាស់ថាមិនទៀងនិយាយយ៉ាងម៉េចគឺថាបងអាចនៅក្បែរអូនកំដរអូនបានដែរចិត្តរបស់បងនៅជាមួយអូនជារៀងរហូតណាសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត时间总是停停走走，越在乎。